សម្ដេចសខេងចូលរួមជាអធិបតីភាពទិវាសរុបវេទិកាសាធារណៈនៅខេត្តបាត់ដំបងនៅព្រឹកថ្ងៃប្រហោះ7កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2019សម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងប្រធាននិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តបាត់ដំបងបានអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់ក្នុងពិធីកិច្ចប្រជុំបូកសរុបលទ្ធផលនៃការចុះធ្វើវេទិកាសាធារណៈរបស់ក្រុមការងារថ្នាក់ជាតិជួយមូលដ្ឋាននៅក្នុងខេត្តបាត់ដំបងដែលមានការអញ្ជើញចូលរួមពីប្រធានអនុប្រធានក្រុមការងារចុះជួយស្រុកឃុំសង្កាត់គណៈអភិបាលខេត្តក្រុមប្រឹក្សាខេត្តនាយករដ្ឋបាលខេត្តបន្ទាយអង្គភាពអភិបាលរងក្រុងស្រុកក្រុមប្រឹក្សាឃុំសង្កាត់ប្រមាណជិត 1,000 អ្នកផងដែរឯកឧត្តមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តនិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តបាត់ដំបងបានមានមតិស្វាគមន៍និងអានរបាយការណ៍សង្ខេបវេទិកាសាធារណៈរបស់ក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តបាត់ដំបងនឹងបានលើកឡើងអំពីបញ្ហាសំណុំពរមួយចំនួនដែលក្រុមការងារចុះជួលមូលដ្ឋានក្រុងស្រុកនិងរដ្ឋបាលខេត្តកំពុងបន្តធ្វើការដោះស្រាយជាបន្តបន្ទាប់ជូនបងប្អូនប្រជាពលរដ្ឋហើយបញ្ហាសំណុំពរមួយចំនួនរដ្ឋបាលខេត្តបានធ្វើការស្នើគោលការណ៍ពីរថ្នាក់ក្រោមទៅថ្នាក់ជាតិដើម្បីធ្វើការដោះស្រាយសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តបាត់ដំបងមានប្រសាសន៍ថាផ្អែកតាមរបាយការណ៍បូកសរុបស្ដី2វេទិកាសាធារណៈនៅតាមមូលដ្ឋានដោយប្រមូលបានបញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋកន្លងមកនិងបានផ្ដល់នូវអនុសាសន៍លើបញ្ហាចម្បងចំនួន3ចំណុចគឺការវាតម្លៃអំពីលទ្ធផលនៃការរៀបចំវេទិកាសាធារណៈពីបញ្ហាប្រឈមដែលប្រមូលបានពីវេទិកាសាធារណៈនិងដំណោះស្រាយ3ទិសដៅការងារពីនេះដល់ដំណាច់ឆ្នាំ2019សម្តេចក្រឡាហោមសខេងបានបន្តទៀតថាប្រមូលលទ្ធផលរួចបញ្ហាប្រឈមជុំទី1នេះមកយើងមានបញ្ហាប្រឈមប្រមាណជាង 1,000 ករណីសម្រាប់ខេត្តបាត់ដំបងហើយយើងត្រូវធ្វើការដោះស្រាយជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋាននិងត្រូវធ្វើវេទិកាសាធារណៈបន្តទៀតដើម្បីប្រមូលទិន្នន័យបន្ថែមទៀតយកមកធ្វើការដោះស្រាយជូនពួកគាត់សូមជម្រាបផងដែរថាវេទិកាសាធារណៈរបស់ក្រមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានស្រុងប្រុករបស់ខេត្តបាត់ដំបងនៅតាមបណ្ដាឃុំសង្កាត់ក្នុងក្រុងស្រុកទាំង14បានចំនួន155លើកដែលមានការចូលរួមប្រមាណជាង 22,397 នាក់ស្ត្រីមាន 9,577 នាក់ហើយធ្វើការវេទិកាសាធារណៈឡើងដើម្បីស្វែងយល់អំពីបញ្ហាប្រឈមដែលប្រជាពលរដ្ឋជួបប្រទះនៅនឹងមូលដ្ឋានផ្ទាល់ដូចជាសំណើសំណុំពរបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់បញ្ហាសេវារដ្ឋបាលគេហេដ្ឋារចនាសម្ព័ន្ធបរិស្ថានអនាម័យបញ្ហាអគ្គិសនីនិងបញ្ហាផ្សេងៗទៀត
លោកម៉ូតូហនសុខហេងមានសេវាកម្មបងរំលោះម៉ូតូគ្រប់ប្រភេទមានទាំងថ្មីនិងមួយទឹកសេវាកម្មរហ័សទាន់ចិត្តត្រឹមតែមួយថ្ងៃប៉ុណ្ណោះលោកអ្នកនឹងបានម៉ូតូថ្មីភ្លាមៗឯកសារងាយងាយដូចជាសៀវភៅគ្រួសារសម្បត្តិកំណើតឬអត្តសញ្ញាណប័ណ្ណការធ្វើការនិងចុងសញ្ញាបើកប្រាក់ខែមិនបាច់មានអ្នកធានាមិនត្រូវការប្រាក់កក់គ្មានលុយ1ដុល្លារក៏អាចទិញបានដែរអាស័យដ្ឋានផ្សារដីថ្មីបឹងក្រពើឬទូរស័ព្ទលេខ097 8851 494និង017 50 56និង63ទំនុកចិត្តមាននៅទីនេះ